បាទចឹងថ្ងៃនេះយើងចូលមកកាន់មេរៀនទី2យើងបន្តទៀតគឺ limit នៃអនុគមន៍អញ្ចឹងយើងទៅប្រហើយកិច្ចការផ្ទះរបស់យើងដែលលោកគ្រូដាក់ឲ្យគ្នាយើងគណនាប្រហើយលោកគ្រូតែមិនបានផ្ញើចូលក្នុងក្រុមលោកគ្រូចឹងអត់អីទេយើងទៅគណនាទាំងអស់គ្នាតាមម្ដងណាជាមួយលោកគ្រូអញ្ចឹងដូចជាយើងនៅសល់តាប្រហែលលំហាត់ទៀតទេសល់10លំហាត់ទេការយើងសិក្សារៀនការសប្តាហ៍មុនណាលោកគ្រូទៅបើកមើលនេះនេះនេះបាទអញ្ចឹងយើងដូចជាសល់17លំហាត់ទៀតក៏ប៉ុន្មានមិន17ទេយើងសល់តែ10លំហាត់ទៀតយើងដល់17ហើយយើងដល់លេខ7ហើយអញ្ចឹងអញ្ចឹងណាតោះអត់អីទេចឹងថ្ងៃនេះយើងនឹងបន្តទៅអឺលំហាត់យើងទី107ទៅតែម្ដងណាអញ្ចឹងតើអស់គ្នាមើលលំហាត់107លោកគ្រូគេឲ្យគណនា limit x ខិតដល់0 ln នៃ1បូកឲ្យ x បូក 3x ការ៉េនៅលើ x បូក x ការ៉េអញ្ចឹង limit ហ្នឹងបងប្អូនជំនួសទៅចេញរៀងអីដែរណាបងប្អូនគ្នាពេលដែលបងប្អូនជំនួសចេញរៀងអី limit ហ្នឹងហេបាទបើអត់ដឹងទេយើងជំនួសចូលជាមួយលោកគ្រូចេញរៀងអីពេលដែល limit x កត្រា0បងប្អូនជំនួសអីទូណាមាន x ជំនួសលេខ0អញ្ចឹងយើងទៅសល់ ln អីគេ ln 1នៅលើ0អញ្ចឹង ln 1ស្មើប្រហែល ln 1 ស្មើ0 បាទ0អញ្ចឹង0លើ0អញ្ចឹង0លើ0 limit រៀងមិនកំកំណត់អញ្ចឹងដើម្បីដោះស្រាយ limit រៀងមិនកំណត់ចំពោះ logarit បែបហ្នឹងដែល limit x ត្រ0យើងត្រូវគណនាយ៉ាងម៉េចមើលមានបងប្អូននៅចាំទេគណនាយ៉ាងម៉េចដែរហ៎យើងគណនាតាមអីគេមើលតាមអីណាគ្នាគឺតាមរូបមន្តគោនៃ logarit ចឹងឯងគឺ limit យើងមិននិយាយតែ x ទេយើងនិយាយទូទៅហ្មងគឺអុយណាអុយហ្នឹងច្រើនទូខិតត្រ0នៃ ln អីគេ ln 1បូកឲ្យអុយស្វ័យគុណមានស្វ័យគុណទេ ln 1បូកឲ្យអុយនៅលើអុយអញ្ចឹងចម្លើយវាស្មើអីគេមើលបងប្អូននៅចាំនេះស្មើអីណាគ្នាយើងស្មើអីស្មើបាទស្មើ1អញ្ចឹងឥឡូវ limit យើងនេះគេឲ្យ limit x ត្រ0អញ្ចឹង x ត្រ0 ln នៃអឺ1បូកឲ្យ x បូកឲ្យ 3x ការ៉េអញ្ចឹងហ៎ហើយនៅលើ x ការ៉េបូកសំទោសលើ x បូក x ការ៉េអញ្ចឹងសួរថាយើងមើល logarit ហ្នឹងឲ្យលោកគ្រូវាមានតម្រង1បូកអុយនៅបាទយើងមើលទៅចំពោះ logarit ហ្នឹងវាមាន1បូកហើយនេះអញ្ចឹងយើងចាប់ទុកអានេះគឺជាអុយបាទទុកជាអុយចុះបើភាគបែងទុកអញ្ចឹងក៏អត់បញ្ហាបងអូនអាចរុញទៅគុណទៅឆ្ងាយទេឥឡូវលោកគ្រូចង់បំបត្តិវាស្មើ1ឬក៏យើងចែកយើងចែកចង់ឲ្យ logarit នឹងស្មើ1អញ្ចឹងភាគបែងជាសារនៅតណែ x បូក x ការ៉េអញ្ចឹងទៅចំណែក logarit យើងអាចសេថាម៉េចដើម្បីចែកវាស្មើ1អូនសរសេរថា log នៃ1បូកឲ្យ x បូកឲ្យ x ការ៉េអ 3x ការ៉េអញ្ចឹងទៅប៉ុន្តែវាចែកនឹងប្រមាណមើលចែកនឹងប្រមាណប្រាប់លោកគ្រូមកចែកប្រមាណបងប្អូនចែកប្រមាណអុយវាមិញលោកគ្រូបញ្ជាក់ឲ្យអុយវាប្រមាណនេះអុយអញ្ចឹងគឺប្រមាណចែកនឹង x បូកឲ្យ 3x ការ៉េអញ្ចឹងហ៎អញ្ចឹងបើចែកប៉ុណ្ណឹងបងអូនដាក់គុណកតាវិញដោយសារមាន2ទូបងអូនដាក់វងកញ្ចក់ណា x បូកឲ្យ 3x ការ៉េអញ្ចឹងទៅចឹងមានធ្វើអញ្ចឹងនេះមានគណនាតាមលោកគ្រូអញ្ចឹងនេះគ្នាយើងនៅគណនាហើយដាក់បានទាត់ផ្ញើប៉ុន្តែគណនាបានអញ្ចឹងឯងដូចអញ្ចឹងណាអឺដាណេ ខ្ញុំធ្វើតាមលោកវិតា តាមណា តាមលោកវិតា អូតាមលោកវិតាហ្នឹងហើយបើតាមលោកវិតាក៏មិនខុសដែរវាអត់បញ្ហាទេណាហ្នឹងហើយចុះអញ្ចឹងយើងពេលនោះ limit ទៀងស x បូក3 x ការ៉េនៅលើ x បូក x ការ៉េអញ្ចឹងទៅណាបាទអញ្ចឹងយើងអាចទាញរកកតាសម្រួលលទ្ធផលខ្លះទៅឃើញអូយើងបាន x ខិតទៅរក0មានអីជាកតាសម្រួលបានទេម្ដងនឹងពេលយើងគុណចឹងហើយដល់គ្នាមានអីគឺមាន x ជាកតាអញ្ចឹងហ៎អញ្ចឹងមកទាញ x ជាកតាបាន1បូកឲ្យ 3x បូក 3x អាហ្នឹងចំពោះទូទី1ណាបូក 3x អានេះ3លោកគ្រូសេទៅរៀងស្អាតបាទអញ្ចឹង1បូក 3x នេះអចុះវាបែងពេលបងអូនទិញ x ជាកតាទៅបានសល់1បូកឲ្យ x អញ្ចឹងហ៎1បូកឲ្យ x អញ្ចឹងបន្ទាប់មកយើងសម្រួល x ចោលលទ្ធផលយើងឃើញចុងក្រោយគឺ1នៅលើ1អញ្ចឹង1លើ1ស្មើ1តែដែរ ចឹងសរុបចម្លើយទៅ limit នៃលំហាត់107នេះឃើញ1អញ្ចឹងយើងឃើញការដោះស្រាយគឺយើងគណនាបែបហ្នឹងណាចឹងមានអីឆ្ងល់ទេបងប្អូនគ្នាបងប្អូនមានអីចង់សួរលោកគ្រូថែមទេតើតង limit យើងហ្នឹងមានទេ អត់មានទេលោក អញ្ចឹងយើងឃើញចម្លើយស្មើ1នេះហ្នឹងហើយអញ្ចឹងលោកគ្រូដាក់ចម្លើយ1មិនឃើញការសម្រាយលោកគ្រូសម្រាយឲ្យមើលតោះអាចផ្ញើចូលចម្លើយចូលគ្រប់គ្នាយើងទុកឲ្យមើលផងអញ្ចឹងយើងទៅបន្តទៀតនៅលំហាត់ទី108ណាឥឡូវយើងមើលលំហាត់ទី108លោកគ្រូ limit យើងរៀងអ្វីលំហាត់យើងរៀងអីពីយើងហឹមរៀងអីគេបងគ្នាណាបងប្អូនរៀងអី 0 0 បាទ limit យើងរៀង0 0អញ្ចឹងអនុគមប្រភេទអី limit ហ្នឹងជាអនុគមប្រភេទអីហេអនុគមប្រភេទអីវិញយើងស្គាល់អនុគមប្រភេទសំដៅបើវាជាប្រភេទអញ្ចឹងអនុគមប្រភេទអីសនិទានអញ្ចឹងប្រភេទអនុគមសនិទានហើយភាគយកភាគបែងជាពុធាអញ្ចឹង limit ហ្នឹងគឺរៀង0 0ដែលជាប្រភេទអនុគមសនិទានភាគយកភាគបែងជាពុធាអញ្ចឹងគេធ្វើម៉េចដើម្បីគណនា limit ហ្នឹងបានហ៎មើលអ៊ីដើម្បីគណនា limit ហ្នឹងបានគេធ្វើម៉េចអាចប្រាប់ចម្លើយលោកគ្រូរកអី រកកតារួម បាទរកកតារួមហើយមកទៀតមើលនិយាយអស់មើល រកកតារួមហើយសម្រួល បាទហើយសម្រួលនឹងសម្រួលហើយកណនីកសំ limit ថ្មីចឹងទៅចឹងមែនបាទបាទហ្នឹងហើយអរគុណតោះឥឡូវយើងអាចមានជំរើសក្រៅពីនឹងទេមើលមានអ្នកណាដឹងថាអាចមានជំរើសផ្សេងពីនឹងទៀតទេយើងអាចធ្វើតាមណាមួយទៀតបាទតាមទូឡូវិតាទៅត្រឹមត្រូវហើយយើងធ្វើ derivative យកភាគយកវាបែកវាបែកចឹងណាបាទហ្នឹងហើយចឹងតោះឥឡូវយើងទៅគណនាទាំងអស់គ្នាជំរាបគ្រូតែម្ដងទៅកុំឲ្យខាតពេលឥឡូវយើងគិតថាលំហាត់ហ្នឹងដោយសារតែជាប្រភេទគុយស្អឹមយើងធ្វើតាមលោកវិតាទៅតែបើពេលប្រឡងទាំងអស់គ្នាសរសេរដៃណាបើគ្នាសារសេដៃណាតោះយើងធ្វើលោកវិតាចាប់ឃើញចម្លើយហើយបើរកកតារូក៏ឃើញដែរដូចតែគ្នាទេអញ្ចឹងបើយើងធ្វើលោកវិតាយើង derivative derivative x គីបបាន 3x ការ៉េអញ្ចឹងហ៎ហើយភាគបែក derivative ទៅបាន 2x ដក3ហើយយើងចំនួន limit ចូលទៅបានប្រហែល3ការ៉េអើ4 4ការ៉េ16 16 3ដងហ្មង16 3ដង48ហ៎ចឹងហ៎នេះយើងចុះវាបែកវាបែកបាន2គុណនឹង4 8 8ដក3សល់5ចឹងចម្លើយយើងឃើញថា48លើ5អញ្ចឹង48លើ5នេះយើងមានអីសម្រួលទេបងប្អូនលេខហ្នឹងយើងសម្រួលអត់អត់កើតទេអញ្ចឹងហ៎អញ្ចឹងចម្លើយយើងឃើញតែប៉ុណ្្នឹងតែម្ដងអញ្ចឹងគឺអក្សរណាអក្សរ D ជាចម្លើយត្រឹមត្រូវបាទអញ្ចឹងហើយវានេះលំហាត់យើងឬក៏យើងដាក់ផលកុងកតាក៏ដាក់ទៅតាមភាគយកដាក់តាម A គីបដក B គីបភាគបែងដាក់គុណខ្វែងណារបស់យើងយើងធ្វើអញ្ចឹងទៅបាទអញ្ចឹងអឺតោះទៅតលំហាត់108មានអីចង់សួរលោកគ្រូថែមទេលោកគ្រូបញ្យល់ប៉ុណ្ណឹងហើយបើយល់ហើយលោកគ្រូទៅកាន់109មានទេគ្នាយើងអត់មានទេតោះអញ្ចឹងយើងចូលទៅដល់លំហាត់109អឺលំហាត់109ចាស់ limit នេះខិតទៅរក4ទៀតអញ្ចឹងអាហ្នឹងដូចជាអត់ត្រូវទេខិតទៅរក0មិនត្រូវណាអេរើទោះអឺ limit x ខិតទៅរក0នៃ4ដក4កុំ 6x នៅលើអឺ e សេគុណ 3x ការ៉េដក e សេគុណដក x ការ៉េបាទអញ្ចឹងឥឡូវប្រាប់លោកគ្រូសិនលំហាត់109រៀងអ្វី limit ហ្នឹងរៀងអីបងប្អូនរៀងអី រៀង0 0 បាទអញ្ចឹងបើរៀង0 0ឥឡូវឲ្យមើលលោកគ្រូទៀតភាគយកភាគបែងជាអនុគមអីជាអនុគមអី ទៀត ភាគយកអបើវាទាំងអស់សនិទានត្រូវប៉ុន្តែភាគយកភាគបែងជាអនុគមអីភាគយកគឺនៅតែភាគយកអ្នកភាគយកគឺអ្នកប៉ុណ្នេះនេះភាគបែងភាគបែងប៉ុណ្នេះចឹងលោកគ្រូស៊ូមិញសំណួរស្ដាប់លោកគ្រូអត់ទោសថាភាគយកជាអនុគមអីភាគបែងជាអនុគមអីជាអនុគមអី ភាគយកដល់តែភាគបែងហើយអនុគមអីស្គម បាទចឹងអត់ដឹងភាគយកទេចឹងឯអ៊ី ចា ឥឡូវយើងមើលវាកោះមើលយើងហៅស្អីកាយើងរៀនពីមុន វាកុសស៊ីនអញ្ចឹងហៅថាអនុគមអីមើលដឹងតិចដឹងកាញ់លើដឹងមកវិញ អនុគមត្រីកោណ បាទជាអនុគមត្រីកោណមានណាហ្នឹងហើយជាអនុគមត្រីកោណមានអញ្ចឹងអឺ limit យើងខិតទៅរក0អញ្ចឹង limit ហ្នឹងមានទាំងអនុភាគយកជាអនុគមត្រីកោណមានភាគបែងជាអនុគម expo អញ្ចឹងការដោះស្រាយប្រភេទអនុគមនឹងកាលណា limit ខិតទៅរក0គេគណនាយ៉ាងម៉េចបើចំពោះអនុគមត្រីកោណមានគេធ្វើយ៉ាងម៉េចហើយចំពោះអនុគម expo គេគណនាយ៉ាងម៉េចមើលមានបងប្អូននៅចាំនេះគណនាកាលណារៀង0ទៅ0គឺយើងត្រូវធ្វើម៉េចបងប្អូនគឺយើងត្រូវត្រូវគេបំលែងវាចូលរូបមន្តគោត្រីកោណមានមួយមកអញ្ចឹងរូបមន្តគោត្រីកោណមានរូបមន្តយ៉ាងម៉េចទៅគឺ limit x ខិតទៅដល់0នៃ sin អីគេ sin ax លើ ax ស្មើ1ចុះបើវាជាអនុគម expo ជាអនុគម expo យើងបំលែងយ៉ាងម៉េចរូបមន្តហ្នឹងអញ្ចឹងចូលរូបមន្តនៃ limit expo គឺ u ខិតទៅដល់0អញ្ចឹងទៅ e សេគុណ u ដក1នៅលើអឺ u អញ្ចឹងចម្លើយវាស្មើក៏ពិតវាចេញមក ln e ណាតែ ln e យើងស្មើ1អញ្ចឹងវាចេញ1ដែរអញ្ចឹងយើងនឹងបំលែងវាឲ្យចូលលក្ខណៈនៃរូបមន្តគោពីរហ្នឹងដែលចំពោះប្រភេទអនុគមនីមួយៗកាលណាវាខិតទៅដល់0ណាបងអូនបងតូនលោកគ្រូនិយាយណាអញ្ចឹងលោកគ្រូបំលែងយ៉ាងម៉េចឥឡូវបងអូនសង្កេតឃើញភាគយករបស់ limit យើងទី109វាមាន4ដក6 4ដក4ក4ដក4កុស 6x អញ្ចឹងបងអូនទាញ4ជាកតាចេញពេលនោះបងអូននឹងទទួលបានថា1ដកកុស 6x ចេញមកចុះភាគបែងភាគបែងយើងមានអីទាញទេបើយើងគិតថាទាញក៏ទាញទៅទាញ e សគុណអីគេទាញ e សគុណ x ទេក៏ទាញទៅចុះបើលោកគ្រូមិនទាញ e សគុណ x ការ៉េលោកគ្រូអាចធ្វើម៉េចដើម្បីដើម្បីឲ្យគណនាតាមរូបមន្តគោនេះយើងបានយើងអាចប្រើវិធីអឺថែមថយទូដោយសារតែយើងមាន e សគុណ 3x ហ្នឹងការ៉េអញ្ចឹងយើងអាចថែមពីក្រោយដកមួយដើម្បីចូលរូបមន្តគោយើងហើយចុះដកកន្លែងនោះបងអូនថែមបូកមួយពីក្រោយវិញដក x ការ៉េអញ្ចឹងដកនៃ e ស្គុណដក x ការ៉េបងអូនថែមបូកមួយវិញអញ្ចឹងទៅអញ្ចឹងពេលដែលយើងបានអញ្ចឹងសួរថាអស់នៅនៅយើងបន្លែលើសិនឲ្យវាចេញរូបមន្តត្រីកោណវាជាងសិនព្រោះការគណនា limit ខិតដល់0រូបមន្តត្រីកោណវាមានតែមួយនឹងទេអញ្ចឹងបងអូនបានយ៉ាងម៉េចយកអញ្ចឹងបានថាម៉េច1ដកកុស 6x បាន2ដង sin x មើល2ដង sin អីវិញយើងណាបងប្អូន2ដង sin អីគឺ sin ការ៉េ 3x ចឹងឯងយើងប្រើរូបមន្តគោ1ដកកហ្វារូបមន្តគោយើងណាអញ្ចឹងវាចេញមក2ដង sin ការ៉េអហ្វាចែក2បាទហើយចូលភាគបែងភាគបែងបងអូនអាចបដុំវាសិនទៅអឺស្គុណ 3x ការ៉េដក1ដាក់វងកញ្ចក់1អចុះខាងនោះបងអូនទីសញ្ញាដកឯកសារចេញបាន e ស្គុណដក x ការ៉េដក1ហើយបងអូនប្រើគោលការណ៍រូបមន្ត limit យើងទៅឥឡូវលោកគ្រូគិតត្រុសត្រុសដូចជាអានេះ sin ការ៉េ6អីចឹងអឺ3អីចឹងនេះគុណហើយអញ្ចឹងគឺថាវាបានប៉ុន្មានពេលយើងចែង 3x គុណ 3x អូការ៉េវាបាន 9x ការ៉េតោះនេះហ្នឹងពេលយើងសរសេរអានេះចុះអានេះអអានេះយើងចែកនឹង3 3x ការ៉េគុណនឹង 3x ការ៉េព្រោះចែក 3x ការ៉េទៅអឺគុណ 3x ការ៉េដក1នៅលើ 3x ការ៉េស្មើ1អញ្ចឹងវាសល់អីគេសល់ 3x ការ៉េព្រោះអានឹងយើងមើលលឿនចានេះសញ្ញាដកពីមុខនេះណាបាត់ទេអញ្ចឹងអានេះវាស្មើនឹងដក x ការ៉េគុណនឹងចែកនឹងដក x ការ៉េគុណនឹង x ដក x ការ៉េអញ្ចឹងវាទៅជាបូក x ការ៉េវិញបាទអញ្ចឹងដកហ្នឹងយើងចាប់ទាញ x ការ៉េសម្រួលចោលទៅនេះ x ការ៉េ x ការ៉េទាញសម្រួលចោលយើងឃើញខាងលើបាន8គុណនឹង9ភាគបែងយើងបានប៉ុន្មានសម្រួល x ការ៉េ3បូក1 4អញ្ចឹងបងអូនកន្លែងហ្នឹងគុណទៅឃើញវាធំអញ្ចឹងបងអូនអាចយក8នេះសម្រួលនឹង4អញ្ចឹងនៅសល់ប៉ុន្មានសល់2 2 2 9ដង18អញ្ចឹងចម្លើយយើងឃើញ18តាមម្ដងអញ្ចឹងយកបានបងប្អូនណាកន្លែងហ្នឹងមិនដែរបងប្អូនគ្នាយកបាននេះព្រោះសេកាត់កាត់ណាពួកយើងមិនដែរមានអីជាបញ្ហាទេបញ្ញាអូឡែនចូលអត់កើតទេ ចូលភាសាឡានចូលនៅឡានមិនថាចូលអត់កើនមកចឹងនេះឡានមិនជិះមិនជិះចូលអត់កើនឡានហើយរឿង slow ចឹងយ៉ាបាទអញ្ចឹងលំហាត់យើងចប់តែប៉ុណ្្នឹងចម្លើយវិញយើងរកឃើញហ្មងបងប្អូនរកទាំងអស់គ្នាជុំទៅគ្រូវិញឃើញហ្មងហាត់ទី109បាទឃើញ18ណាហ្នឹងតោះអញ្ចឹងលោកគ្រូដាក់18អូខេអញ្ចឹងយើងទៅតទៀតចំពោះលំហាត់ទី110តោះយើងជិតចប់ហើយឥឡូវយើងមើលលំហាត់ទី110ជាមួយលោកគ្រូលោកគ្រូឲ្យគ្នាយើងឆ្លើយចម្លើយលោកគ្រូសិនចាំលោកគ្រូទៅទីតលំហាត់ទី110នេះឲ្យគណនា limit x ទៅដកអនន្តឬការ៉េនៃ x ការ៉េដក 3x បូក4ដក 5x ចំណែកភាគបែកគឺឬការ៉េនៃ x ការ៉េបូក 4x បូក2ហើយដក ax អញ្ចឹងឥឡូវលោកគ្រូស៊ូសិនថា limit នឹងរឿងអីរឿងអ្វីពួកយើង limit រឿងអីនៅជំនួសមើលរឿងអីហ៎បងប្អូនអាឡូបងប្អូនរឿងអី limit យើងបាទរឿងអនន្តលើអនន្តរឿងអនន្តលើអនន្តនេះបើយើងជំនួសចូលទៅភាគយកក៏នៅឃើញអនន្តភាគបាញ់ក៏ឃើញអនន្តចឹងហ៎ចឹងហ៎ពួកយើងមិញចឹងអត់អញ្ចឹងដោយសារតែ limit នេះពេលដែលបងអូនជំនួសទៅគឺចេញរៀងអនន្តលើអនន្តតែម្ដងព្រោះយើងជំនួសទៅកន្លែង radical ចេញបូកអនន្តហើយចានេះដក5គុណនឹងដកអនន្តទៅជាបូកអនន្តចឹងរៀងបូកអនន្តបូកអនន្តស្មើអនន្តដែរចុះវាបែកចេញបូកអនន្តបូកអនន្តដែរអញ្ចឹងវាចម្លើយវាឃើញអនន្តលើអនន្តចឹងអនន្តលើអនន្តនេះយើងធ្វើម៉េចយើងដោយសារតែ limit យើងរឿងអនន្តលើអនន្តភាគយកក៏រឿងអនន្តភាគបែងក៏រឿងអនន្តចឹងប្អូនទាញយកតែម្ដងអត់ហត់ទៅទៅទៅគុណមិនសមឆ្លាស់គុណអីទេគុណលុះត្រាតែលុះត្រាតែម៉េចលុះត្រាតែប្អូនជំនួសភាគយកទៅចេញរៀងចាបើមានរ៉ាឌីកាចឹងណាជំនួសទៅចេញរៀងបូកអនន្តដកអនន្តភាគយកឬក៏ភាគបែងក៏ចឹងដែរជំនួសទៅចេញបូកអនន្តដកអនន្តដែរចឹងបានប្អូនគុណតែបើជំនួសឲ្យអត់ចេញរៀងបូកអនន្តដកអនន្តចឹងទេចេញអាមិញចេញបូកអនន្តទាំងពីរចឹងគឺប្អូនទាញយកតែម្ដងទៅយល់គ្រូនិយាយទេប៉ុណ្ណឹងព្រោះប្រយ័ត្ន limit ខ្លះយើងមិនហត់ត្រូវគុណទេណាហើយបើគុណទៅខុសទៀតវាខ្លះគុណចឹងស្អាតគ្រូទួនទេប៉ុណ្ណឹងបងប្អូនគ្រប់គ្នាហ្នឹងហើយពេលធ្វើលំហាត់គឺយើងប្រយ័ត្នចឹងកន្លែងហ្នឹងលំហាត់ហ្នឹងយើងទាញយកតែម្ដងឥឡូវលោកគ្រូទុកពេលឲ្យគ្នាយើង1នាទីធ្វើការកណនាលោកគ្រូតើឃើញចម្លើយប្រមាណតោះគិតឲ្យលឿន1នាទីអូខេយើងដល់ម៉ោងហើយតោះឥឡូវលោកគ្រូហៅស៊ូរហ្មងតោះមកដល់នេះលំហាត់ទី110ឃើញចម្លើយប្រមាណដល់នេះឃើញ3ឯងបាទឃើញ3ឥឡូវបងប្អូនផ្សេងទៀតឃើញចម្លើយប្រមាណដែរក្រៅពីដល់នេះអឃើញដូចគ្នាណាអរគុណអញ្ចឹងហ្នឹងហើយអញ្ចឹងគ្នាយើងឃើញដូចគ្នាដែរណាបាទអញ្ចឹងបាទអញ្ចឹងលោកគ្រូនឹងទីងទាត់ឡើងវិញភាសាទៀតតើឃើញដូចអញ្ចឹងអត់តែគ្នាយើងឃើញច្រើនហ្នឹងមើលទៅអញ្ចឹងតនេះដូចនេះយើងចាប់ដើមមកយើងចេញពីទាញ x ការ៉េទាញ x ការ៉េទៅយើងបានចេញពីឬការ៉េឥឡូវគ្រូទាញសិនទៅយើងបានថា1ដក3លើ x បូកឲ្យ4លើ x ការ៉េមួយហ្នឹងក្នុងឬការ៉េណាចំណែកនោះអត់ត្រូវទាញ 5x ទុកត្រែទៅវាបែងលោកគ្រូមកសេ limit ទេណាការពិតត្រូវសេផងទាញ x ការ៉េដែរអញ្ចឹងវាបាន1បូកឲ្យ4លើ x បូកឲ្យ2លើ x ការ៉េបាទហើយក្នុងឬការ៉េបាទហើយដក x បាទអញ្ចឹងពេលបានអញ្ចឹងបងអូនចេញអានេះចេញមកខាងក្រៅចេញមកបានអីគេដក x ហេតុអីបានចេញដក x ណាដោយសារតែ limit ហ្នឹងមិនដែរមើលមានអ្នកណាអាចប្រាប់ចងល់លោកគ្រូកន្លែងបានទេហើយលោកគ្នាយើងអត់ដឹងទៀតព្រោះគ្នាយើងអត់បានចូលរៀនគាត់អត់ដឹងតោះហេតុអីបងប្អូនយើងមិនដែរហេតុអីបានចេញកន្លែងហ្នឹងបានដក x ទៅដោយសារតែវាខិតទៅរកដកអនន្ត បាទដោយសារតា limit ហ្នឹងខិតទៅរកដកអនន្តអស់គុណត្រឹមត្រូវណាហ្នឹងហើយយើងទាញដក x ជាកតាទៅយើងបានឫសការ៉េនៃ1ដក3លើ x បូកឲ្យ4លើ x ការ៉េនឹងកតានៅចុះអានេះទៅជាបូក5នៅលើអានេះយើងទាញដក x ជាកតាដែរឲ្យស្រួលសម្រួលអញ្ចឹងសល់ឫសការ៉េនៃ1បូកឲ្យ4លើ x បូកឲ្យ2លើ x ការ៉េបាទហើយបូកឲ្យ1វិញអញ្ចឹងហ៎អញ្ចឹងសម្រួលដក x ចោលលទ្ធផលខាងលើឃើញ1បូក5ចូលវាបែងឃើញ1បូក1អញ្ចឹងសរុបទៅឃើញ6លើ2អញ្ចឹងចែកទៅឃើញ3តែម្ដងអញ្ចឹងយកបាននេះយើងឃើញ3ណាអញ្ចឹងត្រឹមត្រូវដោយចម្លើយមិត្តភ័ក្តិយើងទាំងអស់គ្នាឬក៏ដានេឆ្លើយអញ្ចឹងបាទអរគុណត្រឹមត្រូវឃើញតែឆ្លើយរត់ត្រឹមត្រូវហើយអញ្ចឹងឡែនជាប់កើតទេទៅតែគាត់ slow ទៅតោះអញ្ចឹងទៅទៀតទៅ111ឥឡូវយើងចូល limit 111ជំនឿគ្រូ limit 111នេះប្រធានគេឲ្យយ៉ាងម៉េច x ខិតទៅបូកអនន្តឬការ៉េនៃ 4x ការ៉េដក 2x បូក1ដកឲ្យឬការ៉េនៃ 4x ការ៉េបូក 3x ដក2អញ្ចឹងឥឡូវទាំងអស់គ្នាមើល limit ទី111លោកគ្រូរៀងអ្វីដែររៀងអ្វីបងប្អូនបាទរៀងបូកអនន្តដកអនន្តអញ្ចឹងដើម្បីដោះស្រាយ limit រៀងបូកអនន្តដកអនន្តកន្លែងជា radical គេធ្វើម៉េចជានេះយ៉ាងម៉េចទៅបាទត្រូវគុណសំឆ្លាស់ណាហ្នឹងហើយគុណសំឆ្លាស់ឥឡូវទុកពេលឲ្យគ្នាយើងចំនួន1នាទីគិតលោកគ្រូឃើញចម្លើយប្រហែលហើយចាំគ្រូហៅសួរចម្លើយតទៅតោះមកចាប់ដើមបាទឥឡូវយើងដល់ម៉ោងហើយតោះទៅមើលឃើញចម្លើយប្រហែលគ្នាយើងមកឥឡូវសុខុនឥឡូវសុខុនចាំសុខុនលំហាត់ទី101ហ្នឹងឃើញចម្លើយប្រហែលខ្ញុំឃើញឃើញមែន5ដក5លើ4ដក5លើ4អញ្ចឹងចម្លើយអក្សរស B ណាបាទឥឡូវបងប្អូនផ្សេងទៀតឃើញចម្លើយប្រហែលដែរអរគ្នាឃើញចម្លើយមែនខ្ញុំឃើញ B ឃើញមែនឃើញ B ដែរហេអានេះខ្ញុំឃើញ B លោកគ្រូអឺ B ណាហ្នឹងហើយចុះគ្នាយើងផ្សេងទៀតក្រៅពីដានេបញ្ញាឡែនណាឃើញអីដែរគ្នាយើងចូលបញ្ញាអញ្ចឹងក៏អ៊ីដែរលោកគ្រូឃើញអញ្ចឹងដែរណាហ្នឹងបាទអរគុណបាទឈេងឃើញ B ទាំងអស់គ្នាណាហ្នឹងហើយអញ្ចឹងបើឃើញ B អញ្ចឹងលោកគ្រូតោះទៅកាន់លំហាត់ថ្មីតទៀតកុំឲ្យខាត់ពេលយូរព្រោះនេះយើងគុណតែសំឆ្លាស់ទៅយើងទូទាត់ 4x ក្រេដែរចឹងអញ្ចឹងវាបានដក 5x ដក 5x អង្គធំជាងគេចូលវាបាញ់ទាញទៅបានអានេះទាញបាន 2 2x ចេញទម្រង់ x ក្រេតើសល់2បូក2 4អញ្ចឹងដក5លើ4ត្រឹមត្រូវអានេះយើងគិតឃើញតែម្ដងតោះទៅលំហាត់ទី112តោះឥឡូវបងប្អូនមើលលំហាត់ទី112 limit យើងរៀងអីរៀងអីព្រោះគេឲ្យ limit x ត្រូវដក2 ln នៃ x បូក3នៅលើដក 2x ដក5តោះ limit រៀងអីបងប្អូនណាបាទ limit រៀងកំណត់អញ្ចឹងបើកំណត់អូនជំនួសលោកគ្រូមកទុកពេលឲ្យ10វិនាទីតោះឃើញចម្លើយមកតោះចាប់ដើមតោះដល់ម៉ោងហើយតោះឥឡូវលោកគ្រូឲ្យទៅលើឡែនហើយលើឡែនឡែនឡែនលំហាត់ទី112ឃើញចម្លើយប៉ុន្មានឃើញមែនរត់ចេញទេឡែនឡែនគិតចេញទេចេញទេណាទុនចេញទេចឹង ឥឡូវលោកគ្រូឲ្យទៅ UE ចឹង Hello UE ហ៎ ឈប់គ្រូមិនតប អូអូឥឡូវឡានសិនទេចឹងមកឃើញប៉ុន្មានឡាយ ឃើញ A លោកគ្រូ ឃើញ A ណាឃើញ A បាទឃើញ A អរគុណបាទឥឡូវគ្នាយើងផ្សេងទៀតក្រៅពី line ឃើញអីដែរព្រោះ limit នេះរឿងកំណត់ ឃើញ A ដែរ អឃើញ A ដែរបាទអរគុណចឹងត្រឹមត្រូវហើយព្រោះយើងចំនួនទៅឃើញ ln នៃដក2បូក3វាទៅជា ln 1 ln 1 0 0ចែកប្រហែលក៏0ដែរអរគុណត្រឹមត្រូវហើយព្រោះ limit យើងរឿងធម្មតាណាបាទឥឡូវយើងចូលទៅ100ទី113តោះឥឡូវយើងមើល limit 113ជំនួសគ្រូ limit យើងរៀងអ្វី limit x ត្រូវ0អឺ x ខិតត្រូវបន x អឺនៃអឺនៃ sin 1លើ x អញ្ចឹង limit យើងរៀងរៀងអ្វីពួកយើង រៀងអណនគុណ0 បាទអញ្ចឹងអណនគុណ0 limit រៀងមកកំណត់គឺឬក៏រៀងធម្មតា រៀងមិនកំណត់ បាទមិនកំណត់អញ្ចឹងយើងដោះស្រាយយ៉ាងម៉េច limit ហ្នឹងអញ្ចឹងលក្ខណៈ limit នេះយើងរៀងប្លែកអញ្ចឹងបងប្អូនត្រូវប្រយ័ត្ន limit ហ្នឹងបន្តិចដោយសារ limit ហ្នឹង x ខិតទៅរកបូកអណននៃ x នៅនៃ sin 1លើ x អញ្ចឹងកន្លែងហ្នឹងបងប្អូនត្រូវតាំងសិនកាលណា limit ដែលឃើញភាក់បែងនៅ x limit ដែលឃើញមានណាកន្លែងមុំរបស់វា x អញ្ចឹងបងប្អូនតាំងសិនដើម្បីដោះស្រាយបាទលោកគ្រូនឹងគណនាមើលចម្លើយឃើញប៉ុន្មានអញ្ចឹងគឺ x sin 1លើ x អញ្ចឹងបងប្អូនក៏សង្កត់ណាឲ្យតែមាន limit កាលណាមានភាក់បែង x អញ្ចឹងបងប្អូនតាំងយក1លើ x សិនអញ្ចឹងបងប្អូនតាំងយកសិនមកតាំងអថេថ្មីឲ្យវាខិតទៅរក0 limit ហ្នឹងគឺតាំង t ស្មើ1លើ x អញ្ចឹងពេលនោះយើងចាប់ផ្ដើមទាញរក x អញ្ចឹង x ត្រូវស្មើនឹង1នៅលើ t ហើយបងប្អូនបើមកបើ limit តាំងលក្ខណៈហ្នឹងណាបើ limit x ខិតទៅរកបើបើ x ខិតទៅរកបូកអនន្តនាំឲ្យ t យើងខិតទៅរកប្រមាណដែរបងប្អូនតោះជួយឆ្លើយគ្រូ t ខិតទៅរកប្រមាណបងប្អូនជំនួសទៅកន្លែង x នេះជំនួសចូលប៉ុណ្្នឹងឃើញយ៉ាងម៉េចវាមិនឃើញថា1លើអនន្តលើបូកអនន្តអញ្ចឹងមួយចំនួនលើបូកអនន្តចម្លើយវាស្មើអីបងប្អូន 0 0អញ្ចឹងវាទៅជា t ស្មើ0កាលណា t ស្មើ0 t ខិតទៅរក0អញ្ចឹងពេលនោះយើងនឹងទទួលបាន limit ថ្មីមួយដែលចេញរៀងមក t ម្ដង t ខិតទៅរក0នៃអញ្ចឹងយើងចាប់ផ្ដើមជំនួស x យើងនេះដោយ1លើ t អញ្ចឹងឥឡូវ x យើងជំនួសទៅបាន1លើ t sin នៃ sin t អញ្ចឹងកន្លែងនេះលោកគ្រូអាចសរសេរចូលរួមគ្នាបានទេ t ខិតទៅរក0 sin t លើ t បានទេបានអត់ពួកយើង1លើ t គុណ sin t បាន sin t លើ t ហើយ sin t លើ t limit t ខិតទៅរក0ឃើញចម្លើយប៉ុន្មានឃើញចម្លើយប៉ុន្មាន 1 1បាទឃើញ1អញ្ចឹងសរុបទៅចម្លើយឃើញឃើញ1អញ្ចឹងហើយចម្លើយ1អញ្ចឹងយើងមើលទាំងអស់គ្នា limit ហ្នឹងចម្លើយមួយណាត្រឹមត្រូវ A B C D ព្រោះយើងរកឃើញ1អញ្ចឹងអក្សរអីគេអក្សរយ៉ាសំទោសអក្សរ C ជាចម្លើយត្រឹមត្រូវអញ្ចឹងមិនដែរទាំងអស់គ្នាយកបានទេយកលោកគ្រូនិយាយបានទេប៉ុណ្ណឹងថ្ងៃក្រោយបើប្រឡងចេញលំហាត់ហ្នឹងយើងអាចគណនាបានទេប៉ុណ្ណឹងហ៎នេះយើងបងប្អូន យកលោកគ្រូ យល់ណាណាបាទអរគុណឥឡូវយើងមើលលំហាត់ទី114លោកគ្រូឥឡូវលោកគ្រូឲ្យគ្នាយើងគិតបន្តិចគិតចំនួន10វិនាទីតើលំហាត់111ឃើញចម្លើយប៉ុន្មានគ្រាន់តែឆ្លើយប៉ានស្មានសិនទៅព្រោះយើងមានប្រធានមានអីហើយយើងអាចប៉ានស្មានបានតោះឃើញចម្លើយប៉ុន្មាន 0លោកគ្រូ លោកគ្នាយើងថាឃើញ0អញ្ចឹងហ៎ណាគេឃើញ0មិញដល់នេះហ៎ ចាលោកគ្រូ បាទចុះគ្នាយើងផ្សេងទៀតមិនដែរគេនេះចេញទេ 0ណាលោកគ្រូ អចុះឡែនអអសខុនហើយបញ្ញាឃើញអី 0លោកគ្រូ 0ដែរអឥឡូវឃើញតែ0ហើយចុះអឺអ៊ីមិនដែរឃើញហា ឃើញ1លោកគ្រូ ឃើញ1ណាអអញ្ចឹងចម្លើយឃើញ1ឃើញ0អញ្ចឹងឃើញថាចម្លើយយើងអត់ទាន់យល់ស្របគ្នាទាំងអស់ទេអញ្ចឹងលោកគ្រូនឹងទៅគណនាចម្លើយឲ្យចេញជាលទ្ធផលដើម្បីឲ្យគ្នាយើងបានមើល អញ្ចឹងយើងមើលឃើញថា limit ហ្នឹងយ៉ាងម៉េចដែរ limit ហ្នឹង x ខិតទៅ0 x sin នៃ1លើ x បើយើងជំនួសទៅបងអូនឃើញ limit ហ្នឹងរឿងអីបងប្អូនជំនួសចេញរឿងអីណាជំនួសសិនតោះ0គុណនឹង sin នៃ1លើ x ស្មើអនន្ត sin នៃអនន្ត sin នៃអនន្តស្មើអីហឹម sin នៃអនន្តអញ្ចឹងហើយបើយើងនិយាយ sin sin យើងមានតែចន្លោះពី1ពីដក1ទៅ1ទេហើយចុះបើ sin នៃអនន្តតម្លៃจะធំបំផុតរបស់វានោះអញ្ចឹងឃើញប៉ុន្មាន x អញ្ចឹងយើងអត់កំណត់បានទេពេលខ្លះតែយើងគាត់អាចទាញថា sin នៃអនន្តវាស្មើអនន្តទៅអញ្ចឹងវាទៅជា0គុណអនន្តឬមកកំណត់ដែរអញ្ចឹងការដោះស្រាយ limit នេះមិនខុសពី limit ខាងលើទេបើវាខិតទៅដល់0អញ្ចឹងអញ្ចឹងបងអូនតាំងដូចគ្នាដើម្បីយើងទៀងទាត់ទាំងអស់គ្នាណាអញ្ចឹងយើងយើងតាំងទេ limit គេឲ្យខិតទៅដល់0គ្រូដាក់សិនហើយខិតទៅដល់0នៃ x sin 1លើ x អញ្ចឹងពេលដែលបងអូនតាំង limit យើងប្រើវិធីតាំងដោះស្រាយយើងតាំង t ស្មើ1លើ x ព្រោះយើងតាំងយកតម្លៃមុំវាដោយសារតម្លៃមុំនេះវាមាន x វាបែកហើយចាំបើមាន x បូក1ក៏បងអូនតាំងយក x បូក1ដែរហ្នឹងគ្រូបញ្ជាក់ណាអញ្ចឹងពេលនោះអស់គ្នាទាញរក x វិញអញ្ចឹង x យើងចេញជាមួយលើ t ហើយបងអូននិយាយមកបើបើ x ហ្នឹងខិតទៅរក0នាំឲ្យ t យើងខិតទៅរកអីមើល t ខិតទៅរកអីវិញយើង t ខិតទៅរកអីណាពេលយើង t ខិតទៅរកអីខិតទៅរក ខិតរអនន្ត បាទខិតទៅរកអនន្តណានឹងត្រឹមត្រូវហើយអាសូននេះគេបញ្ជាក់ទៅសូនខាងបូកទៀតបើយើងនិយាយអស់ចុះបើសូនខាងបូកអានេះខិតទៅរកបូកអនន្តបើនិយាយច្បាស់ណា limit ហ្នឹងបន្ទាប់មកបងអូនជំនួសមក limit ហ្នឹងទៅជាអថេថ្មី limit t ខិតទៅរកបូកអនន្តបូកអនន្តនៃអីគេអឺ1នៅលើ t sin t sin t អញ្ចឹងលោកគ្រូអាចសេចូលរួមគ្នា limit t ខិតទៅរក0អត់ t ខិតទៅរកបូកអនន្តសុំទោស sin t sin t នៅលើ t អញ្ចឹងហ៎អញ្ចឹងបើ limit sin t លើ t limit ខិតទៅរកបូកអនន្តស្មើប៉ុន្មានដឹងទេឥឡូវលោកគ្រូសួរថាយើងមានរូបមន្ត limit ខិតទៅរកបូកអនន្ត sin sin ឬក៏ limit x ខិតទៅរកបូកអនន្ត sin ax លើ ax អត់អូនបងណាអរគ្នាយើងមាន limit ទាំងចឹងហ៎ limit x កត្របូកអនន្ត sin ax លើ ax មានអត់នេះគ្រូសេឲ្យកុំឲ្យថាមើលអត់ឃើញបងប្អូនមានអត់មុនយើងមានអត់អស់គ្នាហឹមមើលតអស់គ្នាមិនហើយមានទេបើប្រាប់លោកគ្រូទៅថាធ្លាប់រៀនមានឬក៏អត់មានហឹមគឺ អត់ដែរជួបលោកគ្រូ វាអត់មានមិនដែរជួបគឺអត់មានហ្នឹងហើយអញ្ចឹងអត់មានទេណាអត់មាន limit អញ្ចឹងទេអញ្ចឹងសួរថាចុះគណនាយ៉ាងម៉េចទៅលោកគ្រូបើយើងអត់ដែរជួបអញ្ចឹងហ៎ limit យើងនេះគណនាយ៉ាងម៉េចអញ្ចឹងកាលណា limit ខិតទៅបូកអនន្តហើយអនុគមន៍ត្រីកោណមាត្រនេះវាជា sin t ឬក៏មាន sin x ក៏ដោយ sin cos x ក៏ដោយគឺយើងត្រូវសិក្សាយកចន្លោះវាសិនអញ្ចឹងយើងដឹងហើយយើងធ្លាប់សិក្សាតម្លៃរង្វង់ត្រីកោណមាត្រហើយតម្លៃ sin នៃ cos អូនដឹងថាតម្លៃ sin cos ធំបំផុតប្រហែលព្រោះអឈរជាអ sin ណាអសរ sin អដេកជាអកុសយើងរៀនអញ្ចឹងហ៎ហើយតម្លៃ sin ណាធំបំផុត1តូចបំផុតដក1អញ្ចឹងហ៎អញ្ចឹងអត់តម្លៃមុំវាធំបំផុត1តូចបំផុត1ចុះកុសកុសកុសមិនដែរកុសវាចឹងដែរតូចបំផុត1ធំបំផុត1កុសអឥឡូវបើ limit ហ្នឹងខិតត្របូកអនន្តតើ sin t ឃើញប៉ុន្មានអាហ្នឹងយើងដាក់សំណួរសួរខ្លួនឯងចឹងណា អញ្ចឹងដើម្បីយើងដឹងថាឃើញប្រមាណឃើញប្រមាណតើបងអូនយកមកសិក្សានៅចន្លោះដោយយើងដឹងថាស៊ីននេះស៊ីននេះតម្លៃវាធំបំផុត1តូចបំផុតដក1អញ្ចឹងបងអូនយកមកដោយដឹងថាមកដោយយើងដឹងថាដោយដឹងថាបាទដោយដឹងថាអីគេដឹងថាដក1ហ្នឹងតូចជាងឬស្មើស៊ីនតេបាទអាមួយអាមុន x អាមួយយើងដាក់តេហ្នឹងហើយតូចជាងស្មើ1អញ្ចឹងបន្ទាប់មកបងអូនធ្វើការសិក្សាយើងចង់គុណវាឲ្យចេញរាងស៊ីនតេលើតេអញ្ចឹងបងអូនគុណទៅបានដក1លើតេយើងគុណណាដក1លើតេតូចជាងស្មើស៊ីនតេលើតេហេតុអីបានយើងចាំបាច់គណនាបែបហ្នឹងអញ្ចឹងបងអូនមើលសិនព្រោះគ្រូក៏បាននិយាយពយោគ្នាយើងណាកន្លែងហ្នឹងចូលគ្នាយើងមើលសិននេះគោលបំណងដែលយើងគុណកន្លែងហ្នឹងដើម្បីយើងសិក្សា limit នេះតើ limit ស៊ីនតេលើតេហ្នឹងឃើញប៉ុន្មានបើ limit ខិតរបួសអនន្តព្រោះយើងដោយដឹងថាស៊ីនតេនេះនៃចន្លោះពីដក1ទៅ1អញ្ចឹងឥឡូវយើងបានរៀងស៊ីនតេលើតេហើយយើងស្មើ limit ប៉ុណ្នេះហើយវាស្មើអនុគមប៉ុណ្ណឹងហើយមិន limit ទេអនុគមប៉ុណ្ណឹងហើយអញ្ចឹងបើលោកគ្រូចង់បាន limit ខិតរបួសអនន្តអញ្ចឹងលោកគ្រូនឹងធ្វើការបំពាក់ limit ខិតរបួសអនន្តអញ្ចឹងលោកគ្រូបំពាក់ limit តេខិតរបួសអនន្ត1នៃដក1លើតេតូចជាងឬស្មើ limit តេខិតរបូកអនន្តនៃស៊ីនតេនៅលើតេហើយតូចជាងស្មើ limit តេខិតរបូកអនន្តនៃ1នៅលើតេអញ្ចឹងបងអូនធ្វើការសិក្សាអានឹងមើលតើចម្លើយវាប្រមាណនេះប៉ុណ្ណឹងឃើញប្រមាណអូនកណនីលោកគ្រូឃើញប៉ុន្មានឃើញ0អញ្ចឹង0តូចជាងស្មើ limit ហ្នឹងព្រោះ limit ហ្នឹងយើងអត់ទាន់ដឹងទេហើយតូចជាងស្មើប៉ុន្មានអានេះ limit តេកត្រ0 1លើតេឃើញប៉ុន្មានក៏ឃើញ0ដែរអញ្ចឹងបងអូនសង្កេតឃើញថា limit ចុងនៃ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 ឆ្វេងស្ដាំវានេះ limit ខិតរតេខិតរបួសអនន្តស៊ីនតេលើតេនេះទាំងខាងឆ្វេងទាំងខាងស្ដាំយើងរកឃើញថាវាឃើញ0អញ្ចឹងបើឃើញ0សរុប limit កណ្ដាលនឹងឃើញប្រហែលដែរបកខាងខាង0ហើយគឺថា limit កណ្ដាលវាប្រហែល 0ដែរបាទអញ្ចឹងសរុបចម្លើយទៅឃើញថា limit ដែលយើងកំពុងតែចង់រកកត្របុកអនន្តគឺឃើញ0ស៊ីនតេលើតេស្មើ0បាទអញ្ចឹងចម្លើយប៉ុណ្ណឹងចម្លើយ A បានត្រឹមត្រូវអញ្ចឹងយកបានទេគ្នាយើង E ព្រោះ E មិញឃើញចម្លើយឃើញប៉ុន្មានឃើញ1ឯងឥឡូវយកបានទេប៉ុណ្ណឹង E ចាគ្រូយល់បាទបាទយល់អាហ្នឹងរបៀបសិក្សា limit បែបហ្នឹងកាលណាវាខិតទៅរក0រៀងវាគឺ0គុណនឹងអនន្តរៀងមិនកំណត់ដែរហើយគឺសង្គលលើ1លើ x គេតាំងវាគណនាតែអាមុនហេតុអីមិនឃើញ1ដោយសារ limit ខិតរបស់អនន្តយើងតាំង1លើ x តិចវាខិតទៅរក0ទៅរកឃើញ1ណាបាទហើយមានអីឆ្ងល់ទេចំពោះ limit ហ្នឹងគឺយើងបងប្អូនមានអីចង់សួរលោកគ្រូថែមអីហ៎អរគ្នា មានទេលោកគ្រូ អត់មានទេចុះគ្នាយើងផ្សេងទៀត E ឡែនបញ្ញាហើយសុខុនមានអីចង់សួរទេអញលើមិនយកកន្លែងណាសួរគ្រូថែមឬក៏ចង់សួរថាចុះ limit នេះ limit នេះឧទាហរណ៍ថាយើងសិក្សានេះទៅអត់ចេញ0ទេអានេះចេញចេញ1អានេះចេញ2តើយើងអាចសន្និដ្ឋានថា limit ហ្នឹងឃើញឃើញ1ឬឃើញ2បានអត់អត់មានឆ្ងល់ចឹងទេយើងហឹមមានឆ្ងល់ទេតើគ្រូអសេបានថាអូលោកគ្រូឆ្ងល់តាចឹងអត់ហឹមបងប្អូន ឆ្ងល់លោកគ្រូ អេតើគ្រូអសេបានចេញឆ្ងល់ណាអញ្ចឹងបើសិនអានេះលោកគ្រូនិយាយណាបើសិនរបស់គណនាឃើញបែបចឹង limit នេះយើងមិនដឹងចម្លើយទេរកអត់ចេញទេយល់លោកគ្រូនិយាយបានទេប៉ុណ្ណឹងធ្វើអត់ចេញទេតែប៉ុណ្្នឹងទេដល់គ្រូទួនគ្រប់គ្នាមិនហើយ តលោកគ្រូ អញ្ចឹងគឺរកអត់ចេញចម្លើយទេទោះតែរកទៅបោកឃើញខ្លាអានេះមួយអានេះមួយដែរអូខេត្រូវអូថាថាអានេះ2អានេះឃើញ2ដែរត្រូវ 3ឃើញ3ដែរបានត្រូវអញ្ចឹងបានយើងអាចទាញសន្តាន limit នឹងបានបើរទៅអានេះ1អានេះ2គឺអត់ចេញទេ limit ហ្នឹងរអត់ចេញទេសន្តានអត់ចេញទេអញ្ចឹងស្ដាប់លោកគ្រូទួនបានណាលោកគ្នាព្រោះឲ្យយល់ច្បាស់ហ្នឹងតិចទៀតយើងទៅរៀនទៀតហើយណាអញ្ចឹងយល់ណាតោះលោកគ្រូអឺផ្ញើផ្ញើចម្លើយនេះចូលទៅក្នុងក្រុមយើងសិនទុកឲ្យគ្នាយើងមើលផងព្រោះវាសំខាន់ណាស់លោកគ្រូឃើញលំហាត់បែបហ្នឹងអាសាគេចេញដាក់ដែរហ្នឹងប្រឡងគឺដាក់ចឹងឲ្យដើម្បីបញ្ចេញណា limit របស់យើងហ្នឹងបាទហើយបើគ្នាយើងមិនបានចាប់អារម្មណ៍គឺខ្លះធ្វើអត់ត្រូវបាទតោះឥឡូវយើងចូលដល់លំហាត់ទី15នេះ15 16យ៉ា16ពីរដងណោះគ្រូស្ទូនគ្នាហ្នឹងតាមពិត17 18តោះឥឡូវយើងមើលលំហាត់ទី15នោះ15ស្អ៊ីងគ្នាទេអញ្ចឹងបងប្អូនគ្នាសង្កេតឃើញលំហាត់ទី15ហ្នឹងលំហាត់ទី15គេឲ្យគណនា limit ត្របូអណន x បូកឲ្យកុស x នៅលើ x ឥឡូវលោកគ្រូសួរគ្នាយើងសិនចំពោះគ្នាយើងដែលយកពីលំហាត់ខាងលើដែលយើងសិក្សាមុនលើអញ្ចឹងលំហាត់ទី15នេះឥឡូវជំនួសមើលរៀងសិនបងអូនជំនួសទៅចេញរៀងអីរៀងវាសិនយើងរៀងអីបាទរៀងអនន្តលើអនន្តអញ្ចឹងបើអនន្តលើអនន្តអើបងអូនគណនាមើលឃើញចម្លើយប្រមាណមានអ្នកណាដឹងប្រាប់គ្រូមុនតោះប្រាប់មុំតោះគណនាហើយឃើញមែនហេដឹងទេ ខ្ញុំឃើញមួយលោកគ្រូ អដល់នេះឃើញមួយចុះនេះយើងផ្សេងចិត្តដឹងអត់នេះគ្រូលិចលោកកន្លែង ខ្ញុំឃើញមួយដែរ អឃើញមួយដែរណាឥឡូវបើឃើញមួយអាចនិយាយទេនិយាយគ្នាយើងស្ដាប់ផងបានទេតើយើងគណនាយ៉ាងម៉េចមើល line មុនគេអឺ line អឺដានេមុនគេតោះដានេគណនាយ៉ាងម៉េចនិយាយទៅតែលោកគ្នាយើងស្ដាប់អត់ខ្លះចាំគ្រូសេតាមក្រោយ លោកគ្រូកន្លែងហ្នឹងខ្ញុំអឺប្របែកទីអឺប្របែកពីបែក បែកមិនមើលដាក់មកបែកថា បាន x លើ x បូកឲ្យកុស x លើ x ហើយ x លើ x សម្រួលសល់មួយហើយកុស x លើ x ធ្វើមកទៀតចឹង កុស x លើ x ហ្នឹងខ្ញុំឃើញ0 មិនយកដឹងថា0ហឹមចឹងអឺបត់ដឹងថា0តួយើងគណនាយ៉ាងម៉េចតួអាហ្នឹងទៀតវាជាអគេណា អាហ្នឹងយើងចូលទៅក្នុងទ្រឹស្ដីឬគឺធ្វើមុនហ្នឹង ហ្នឹងហើយគឺទ្រឹស្ដីហ្នឹងដែលយើងសិក្សាចន្លោះវាណាបាទឬក៏យើងយកសិក្សារួមចន្លោះទាំងអស់ក៏បានអត់ខុសទេយកហ្នឹងទៅសិក្សាតែម្ដងយកវាទៅសិក្សានិយាយចុះចុះសុខុនរកយ៉ាងម៉េចដែរក៏គិតដូចអញ្ចឹងដែរក៏ម៉េចតោះអញ្ចឹងមកយើងរកជាមួយគ្រូដូចគ្នាយើងនិយាយអឺយើងចង់ផ្ដាច់ដូចគ្នាយើងគិតចឹងក៏បានឬក៏មិនផ្ដាច់ក៏បានបើមិនផ្ដាច់បងអូនអាចគិតចេះបងអូនយកវាមកសិក្សាតែម្ដងដោយដឹងថាកុសហ្នឹងវានៅចន្លោះយ៉ាងម៉េចព្រោះយើងមិញលោកគ្រូគូមុនតែកុំមានមើលកុសហ្នឹងមានតម្លៃវាតូចជាងស្មើកុសវានៅចន្លោះពីដក1ទៅ1អញ្ចឹងបងអូនដាក់អញ្ចឹងមកបន្ទាប់មកអូនធ្វើម៉េចទៀតអឺកន្លែងហ្នឹងអញ្ចឹងបើប្អូនយកវាសិក្សាទាំងអស់គ្រូភ្លេចដាក់សិនតែចេញអត់ភ្លេចនិយាយកន្លែងនេះណាបើយើងសិក្សាបើយើងដាក់សិក្សាទាំងអស់អញ្ចឹងជាមួយវាចេញយើងគណនាបានទេឥឡូវលោកគ្រូសិក្សាទាំងអស់អញ្ចឹងលោកគ្រូគុណវានឹងមែនអេគុណទេលោកគ្រូបូកសំទោសលោកគ្រូបូកវានឹង x ព្រោះភាគយកវាមាន x អញ្ចឹងលោកគ្រូបូក x ទៅបាន x អឺដក1តូចជាងស្មើ x បូកឲ្យកុស x តូចជាងស្មើ x ព្រោះបូកបូកទាំងអស់គ្នាណានេះបន្ទាប់មកលោកគ្រូចែកអង្គទាំងពីរសំទោសអង្គទាំង3មិនអង្គទាំងពីរទេវិស្ម័យការហ្នឹងនឹង x អញ្ចឹងលោកគ្រូបាន x ដក1នៅលើ x តូចជាងស្មើ x បូកឲ្យកុស x ចែកនឹង x បើចែកចែកទាំងអស់គ្នាណានៅ x បូក1 នៅលើ x នោះអញ្ចឹងយើងចេញរៀងនៅនេះចេញរៀងអនុគមយើងនៅអនុគមដែលយើងកំពុងតែចង់បាននឹងនៅចេញនៅយើងសិក្សាចន្លោះនឹងហើយណាបងប្អូនគ្នាអញ្ចឹងយើងយើងបានចេញរៀងមកហើយអញ្ចឹងបើចេញរៀងហើយបងអូនពាក់ limit បានហើយអញ្ចឹងបងអូនពាក់ limit ខិតត្របូកអនន្តមកសងខាងមក limit ខិតត្របូកអនន្តនៃ x ដក1កន្លែងហ្នឹងណា limit ខិតត្របូកអនន្តនៃ x ដក1នៅលើ x តូចជាងស្មើ limit x ខិតត្របូកអនន្តនៃ x បូកកុស x នៅលើ x ហើយតូចជាងស្មើ limit x ខិតត្របូកអនន្តនៃ x បូក1នៅលើ x អញ្ចឹងបងអូនធ្វើការសិក្សាមើល limit ហ្នឹងបងអូនសិក្សាលើគ្រូមើលឃើញបានចម្លើយវាបងអូនកណនីហ្នឹងគឺឃើញបានហឹមឬអាននលើអានបងអូនទាញទៅកណនីឃើញមួយអញ្ចឹងមួយទៅជាងស្មើ limit ប៉ុណ្ណឹងហើយអានេះកណនីទៅឃើញបានមួយដែរអញ្ចឹងសរុបទៅ limit កណ្ដាលឃើញបានបងប្អូនឃើញមែនបាទគឺឃើញមួយនឹងហើយដែលដែលយើងត្រូវទៅរកទៅឃើញដូចគ្នាបរមិនចេញដូចទេគឺកណនីអត់ចេញទេគ្រូវិជ្ជាណាជាជាចិត្តអាហ្នឹងរបៀបសិក្សា limit បូកអនន្តដែលដែលជាចន្លោះគេសិក្សាបែបហ្នឹងណាបាទព្រោះសំខាន់ពេលយើងប្រឡងសាចេញដែរអញ្ចឹងគ្រូត្រូវលើកយកមកបរិញ្ញាយើងគ្រប់ហើយអញ្ចឹងឃើញឃើញមួយត្រឹមត្រូវហើយឥឡូវ limit ទី16មួយទៀតมันខុសគ្នាពី limit ទី15ប្រហែលទេ limit ហ្នឹងណាតោះចាំមើលទាំងអស់គ្នារកលោកគ្រូមើលឃើញប៉ុន្មានគិតមើល ឃើញមួយដែរលោកគ្រូ អើឃើញមួយដែរសស៊ីទៀតអញ្ចឹងហ៎អើអឥឡូវបងប្អូនគិតមើលអ្នកផ្សេងទៀតមិនដែរមើលបញ្ញាឃើញប៉ុន្មានដែរហើយអ៊ីឃើញប៉ុន្មានដែរចម្លើយវា limit ហ្នឹងឃើញឃើញមែនលំហាត់ទី116 ឃើញមួយលោកគ្រូ អឃើញមួយដែរណាបាទបាទឃើញមួយដែរអញ្ចឹងតោះឥឡូវយើងទៅសិក្សាទាំងអស់គ្នាតើឃើញមួយដូចគ្នាយើងសិក្សាអញ្ចឹងអត់អញ្ចឹង limit ទី116มันខុសការខុសគ្នាពីការសិក្សាពី115ទេគឺយើងនឹងធ្វើការររអាកសោម x ដក sin x លើ x សិនដែលដែលយើងសិក្សាចន្លោះ sin សិនព្រោះអនុគម sin យើងដឹងហើយចន្លោះតម្លៃធំបំផុតមួយតូចបំផុតដក1អញ្ចឹងគឺសិក្សាបែបជាចន្លោះណាអនុគមហ្នឹងអញ្ចឹងគឺយើងយកមកសិក្សាដោយដឹងថា sin ហ្នឹងដោយដឹងថា sin យើងគឺដក1មានន័យដក1តូចជាង sin x sin x ហើយតូចជាងឬស្មើ1ប៉ុន្តែក្នុងនេះគេមានដក x ចឹងឯងនេះយើងអញ្ចឹងបើមានដក x លោកគ្រូគុណនឹងសញ្ញាដកសិនបាននេះគុណនឹងដកទៅកន្លែងនេះកាលណាយើងគុណចំនួនអវិជ្ជមានវិសមភាពទៅប្រែប្រួលទិសដៅគឺថាគុណទៅគុណគុណទាំងអស់ហ្នឹងគុណទាំងអស់នឹងដក1អង្គទាំងអស់ហ្នឹងដក1អញ្ចឹងវិសមភាពប្រែប្រួលអញ្ចឹងវិសមភាពកន្លែងនេះវាទៅជាអីគេវាទៅជា sin x ធំជាងដក1កន្លែងនេះហើយអានេះទៅជាវិជ្ជមានប៉ុន្តែសួរថាវាប្រែប្រួលរឿងអញ្ចឹងនៅត្រែក៏អានេះវាដក1ក៏យើងដូរមកខាងឆ្វេងហើយដក1នេះគុណនឹងដកបានបូកដូរវិសមភាពទៅខាងស្ដាំវិញព្រោះវាធំជាង sin វិញណាបើយើងគុណទៅបងប្អូនគ្នាឃើញជាឃើញ1ធំជាង sin អឺគុណសញ្ញាដក sin ធំជាងដក sin x ធំជាងដក1នោះចឹងដល់គ្នាហ្នឹងយើងគុណនឹងដក1ហើយហើយចុះបើលោកគ្រូចង់សរសេរត្រឡប់វិញគ្រូសរសេរថាដក1មកខាងឆ្វេងវិញអដក1ធំជាង sin ធំជាងស្មើដក sin x ហើយធំជាង sin ដក sin x ធំជាងស្មើដក1អញ្ចឹងលោកគ្រូអាចសេថាដក1តូចជាងឬស្មើដក sin x មានអីដូចតែគ្នាហ្នឹងហើយចុះបងអូនចង់ដាក់កណនីទាំងលើក៏មិនខុសដែរហើយ1តូច sin ដក sin x តូចជាង1អញ្ចឹងអាអានេះដូចតែគ្នាទេណាវិជាយើងគួរណាអញ្ចឹងវាដូចអាដើមលើបន្ទាប់មកគេមាន x អញ្ចឹងបងអូនបូកអង្គទាំង3នឹង x អញ្ចឹងពេលយើងបូកនឹង x វាទៅជាកន្លែងហ្នឹងវាទៅជាទៅជា x ដក1ទៅជាងស្មើ x ដក sin x ចេញមក x ទៅជាង sin ដក x ដក sin x ទៅជាងឬស្មើ1បូកឲ្យ x បន្ទាប់មកសួរថាចេញដូចរបស់គេរនៅនៅអញ្ចឹងបើនៅគេធ្វើម៉េចបងអូនចែកអង្គទាំងអស់អង្គទាំង3ហ្នឹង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  x អញ្ចឹងលោកគ្រូបានថា x ដក1ចែកនឹង x អានេះទៅជាងស្មើនេះ x ណាទៅជាងស្មើ x ដក sin x ចែកនឹង x ហើយទៅជាងស្មើ1បូកអី x នៅលើ x បាទហើយយើងពាក់ limit ដូចមិញអញ្ចឹងព្រោះយើងចង់រក limit ក្តារនោះបើរក limit ទៅអានេះតួឃើញមួយឃើញមួយដូចគ្នាសរុប limit សន្និដ្ឋាន limit នឹងបាច់ចេញហើយអញ្ចឹងគឺយើងបាន limit កាត់ត្របូកអនន្តឲ្យតែឃើញដូចគ្នា limit ហ្នឹងអា limit សងខាងវាណាគឺយើងអាចសន្និដ្ឋានបានណាកន្លែងនេះលើ x អញ្ចឹងតូចជាងស្មើ limit x ខិតត្របូកអនន្តខិតត្របូកអនន្ត x ដក sin x ណា x ដក sin x នៅលើ x ចឹងទៅហើយតូចជាងស្មើ limit ព្រោះសេរឿងចំទេណាខិតត្របូកអនន្តនៃគេ1បូកឲ្យ x នៅលើ x បាទនេះចឹងណាអញ្ចឹងយើងរកមកនេះ limit ឃើញប៉ុន្មាននេះឃើញប៉ុន្មានសរុប limit សន្តានចេញអញ្ចឹងបងអូនរកលោកគ្រូឃើញប៉ុន្មាន limit ហ្នឹងឃើញយ៉ាងម៉េចបងនេះឃើញប៉ុន្មានឃើញមួយអញ្ចឹងឯងតូចជាងស្មើ limit ហ្នឹងសេចូលមកវិញណាហើយតូចជាងស្មើអានេះកណនេះឃើញប៉ុន្មានដែរឃើញមួយដែរអញ្ចឹងសន្និដ្ឋានចេញ limit ហ្នឹងចម្លើយឃើញមួយទៀតអញ្ចឹងប៉ុណ្ណាចម្លើយយើងនេះចឹងមានអីឆ្ងល់ចង់សួរលោកគ្រូថែមទៀតអីពួកយើងចំពោះលំហាត់ limit ទី10 116អរគ្នាមានអត់នេះដូចគ្នាយើងរត់ត្រូវមិញគ្រូសួរចម្លើយមានទេណាតោះបើអត់មានទេលោកគ្រូទៅ100អ17តោះឥឡូវ limit 112 17នេះលោកគ្រូមិនអឺទុកឲ្យពេលយូរទេឲ្យគ្នាយើងគិតតែ10វិនាទីទេហើយឆ្លើយចម្លើយប្រាប់គ្រូតាមដងព្រោះ limit នេះយើងទុករៀនចប់មុននឹងទេអាចប់ហើយចូល limit QCM ហ្នឹងរឿងហ្នឹងអញ្ចឹងលំហាត់នេះគឺឲ្យយើងគណនា a ដើម្បីឲ្យ limit ហ្នឹងខិតទៅ limit x ត្រូវ1ឬនៃ x បូក3ដល់ a នៅលើ x ដក1ស្មើ1 4អញ្ចឹងតើ a ឃើញប៉ុន្មានតោះបាទប្រាប់លោកគ្រូមើល e hello e ចាគ្រូ អ៊ីតោះចម្លើយ117ឃើញប៉ុន្មាន A វា A ស្មើ2លោកគ្រូ ស្មើ2ណាស្មើ2តោះឥឡូវបងប្អូនផ្សេងទៀតឃើញ A ប្រហែលដែរអ្នកផ្សេងហឹមក្រៅពី E ឃើញប៉ុន្មាន ឃើញ2ដែរគ្រូ ឃើញ2ដែរណាហ្នឹងហើយបាទអរគុណអញ្ចឹងតោះឥឡូវយើងទៅរកត្រុសត្រុសជាមួយលោកគ្រូយើងគិតត្រុសត្រុសនេះកុំឲ្យសេច្រើន limit នេះគេចង់បានចេញចម្លើយចំនួនពិតអញ្ចឹងបើ limit ជាចម្លើយចំនួនពិតយើងមើលរៀងសិនមើលចំនួនចូលភាពឯងចេញគេ0អបើចេញ0ភាគយកត្រូវតែ0ដែរទើប limit ហ្នឹងចេញចម្លើយចំនួនពិតអញ្ចឹងបើចេញចម្លើយចំនួនពិតបងអូនត្រូវឲ្យភាគយក limit x ខិតទៅ1ឬប៉ុណ្ណឹងឬប៉ុណ្ណឹងគឺ x បូក3ដក a ស្មើ0ហើយបងអូនរកទៅឃើញ a យើងបាត់ហើយអញ្ចឹងអានេះយើងជំនួសទៅបានរឹសនៃ4រឹសនៃ4ដក a អញ្ចឹងហ៎ហើយស្មើ0អញ្ចឹងទាញរក a ទៅចេញមករឹសបានដកដក2គុណនឹងដកបាន2អញ្ចឹង a ស្មើ2បាទជាចម្លើយត្រឹមត្រូវនេះគ្រូធ្វើកាត់កាត់ណាអរគុណតោះឥឡូវចូលទៅចុងក្រោយ118មក limit 118មកគ្រូសួរដល់នេះមកឃើញប៉ុន្មានដល់នេះគិតមកតោះ118គណនា a ដើម្បីឲ្យ limit x ត្រូវ0ឬការ៉េនៃ1បូក 3x បូក a នៅលើ x ស្មើ3លើ2អញ្ចឹង a a យើងឃើញប៉ុន្មានដល់នេះដល់នេះដល់នេះឃើញ1ណាឃើញ1អញ្ចឹងហ៎គ្រូដាក់1ឃើញ1 ចុះឥឡូវបងប្អូនផ្សេងទៀតឃើញចម្លើយមែនដែរអ្នកផ្សេង ខ្ញុំឃើញដក1លោកគ្រូ អូគេយើងឃើញដក1វិញតោះឥឡូវយើងមើលចម្លើយពីរហ្នឹងទើតែដូចគ្នាគ្រាន់តែមួយបូកមួយដកអញ្ចឹងហ៎ឥឡូវចង់ដឹងត្រូវខុសយើងមកសិក្សាដូច limit ខាងលើដែរណាព្រោះរៀងដូចតែគ្នានឹងបើយើងជំនួសពាក់បែង0អញ្ចឹង limit ខាងលើត្រូវ0រៀង0 0អញ្ចឹងអូនជំនួសទៅបាន1បូកឲ្យ3ហេសំទោសអឺ0ក្នុងរឹសការ៉េព្រោះលើត្រូវ0ណាបូកឲ្យ a ហើយស្មើ0អញ្ចឹងអានេះយើងឃើញ1បូក a ស្មើ0អញ្ចឹងទាញរក a a ស្មើមួយដក1វិញអញ្ចឹងមើលដល់នេះខុសកន្លែងណាបានរកឃើញដក1អើឃើញ1ដល់នេះ ខ្ញុំច្រឡំសញ្ញាលោកគ្រូ ច្រឡំសញ្ញាអញ្ចឹងចម្លើយត្រូវគឺឃើញឃើញដកដក1ដែលជាចម្លើយត្រឹមត្រូវណាបាទរបស់យើងអញ្ចឹងលំហាត់យើងចប់តែប៉ុណ្នេះបងប្អូនណាលំហាត់យើងបានបញ្ចប់ហើយអញ្ចឹងទាំងអស់គ្នាមានអីចង់សួរលោកគ្រូថែមទេទាំងអស់គ្នាហើយមើលទៅថ្ងៃនេះលោកគ្រូមិនបន្តទៅលំហាត់ថ្មីយើងទេនេះព្រោះយើងនៅរៀនទ្រឹស្ដីសិនទៅតង់រូបមន្ត derivation ចាំយើងចូលទៅលំហាត់ហ្នឹងតែម្ដងគ្រូមិនអនុវត្តលំហាត់អីច្រើនទេណាបាទព្រោះយើងចេះច្រើនដែរហើយយើងមេរៀនហ្នឹងតោះអញ្ចឹងលោកគ្រូបញ្ចប់តែប៉ុណ្នេះចុះលោកគ្រូមិនបន្តទៀតទេណាបងប្អូនថ្ងៃនេះសូមបញ្ចប់មុនចាំជួបគ្នាថ្ងៃស្អែកចូលទៅលំហាត់ថ្មីមេរៀនទី3បងប្អូនអញ្ចឹងយើងសម្រាប់ប៉ុណ្នេះចុះណាបងប្អូនអរគុណ។